FSI Contemporary Cambodian. Introduction. Lesson 4. Dialogue for listening. តោះមកហើយលោកគ្រូអូនចង់ញ៉ាំកាហ្វេញ៉ាំមែនណាមានហាងមួយនៅជិតនេះខ្ញុំចង់ញ៉ាំកាហ្វេដែរអញ្ចឹងទៅជាមួយខ្ញុំទៅទេអរគុណលោកខ្ញុំគ្មានលុយទេខ្ញុំមានហើយមកទៅ Dialogue for memorization. Repeat. Dal.Dal Maung Maung Dal Maung Dal Maung Dal Maung ai lukru Dal Maung ai lukru Nchang Nchang Nyam Nyam Cafe Cafeអូនចង់ទៅញ៉ាំកាហ្វេអូនចង់ទៅញ៉ាំកាហ្វេទៅញ៉ាំមែនណាទៅញ៉ាំមែនណាមានមានហាងហាងមួយមួយចិត្តចិត្តនេះនេះមានហាងមួយនៅចិត្តនេះមានហាងមួយនៅចិត្តនេះដែរដែរខ្ញុំចង់ទៅញ៉ាំកាហ្វេដែរខ្ញុំចង់ទៅញ៉ាំកាហ្វេដែរជាមួយជាមួយចង់ទៅជាមួយខ្ញុំទៅចង់ទៅជាមួយខ្ញុំទៅគ្មានគ្មានលុយលុយទេអរគុណលោកខ្ញុំគ្មានលុយអីទេអរគុណលោកខ្ញុំគ្មានលុយអីហើយហើយមកមកទៅទៅខ្ញុំមានហើយមកទៅខ្ញុំមានហើយមកទៅ Dialogue for fluency. Repeat. តោះមកហើយលោកគ្រូអូនចង់ញ៉ាំកាហ្វេទៅញ៉ាំមែនណាមានហាងមួយនៅជិតនេះខ្ញុំចង់ទៅញ៉ាំកាហ្វេដែរចង់ទៅជាមួយខ្ញុំទៅទេអរគុណលោកខ្ញុំគ្មានលុយអី